សុំជូនរឿងចាញ់ស្នេហ៍ភរិយាប្រលៀនភាកទីមផៃ4រាត្រីចូលមកដល់ឡានីក៏បានជម្រាបដំណឹងប្រាប់ដល់ម្ដាយនាងអំពីរឿងរៀបស្នេហារបស់នាងនិងហារីពេលនោះលោកយីស្រាប់តែចောက်សួរនាងហេតុអីមានរឿងបែបនឹងកើតឡើងឡានីភ័យហោញើតក់តក់ពេលមកនាងដាក់ជាសំណួរបែបនេះព្រោះតែនាងក៏មិនដឹងថានឹងអាចរឿងបែបនេះកើតឡើងដែរ ខ្ញុំស្រឡាញ់គាត់ហើយខ្ញុំមិនគិតថាគាត់នឹងបោះបង់ខ្ញុំទេលានីគូនគិតខុសហើយណាហេតុអីបានជាកូនហ៊ានបណ្ដោយខ្លួនបណ្ដោយប្រានអោយគេបានដល់ថ្នាក់នេះអ្នកម៉ាក់អស់សង្ឃឹមកូនសុំទោសម៉ាក់កូនដឹងថាកូនខុសប៉ុន្តែប្រសិនបើជាកូនមិននិយាយប្រាប់កូនកันតែខុសទៀតសុំម៉ាក់គុំខឹងកូនណាស់ណាម៉ាក់ណាគ្រូកូនធ្វើនេះគ្រូតែវាជារឿងចៃដនកូនមិនតាំងចិត្តឡើយតែវាបានកើតឡើងទៅហើយម៉ាក់ត្រូវយល់ពីកូន ចោបបសិនជាគេមិនល្អដាក់កូនតើកូននឹងគិតយ៉ាងណាម៉ាក់ត្រូវតែផ្ដល់ឱកាសឲ្យកូនព្រោះកូនក៏ស្រឡាញ់គាត់ហើយគាត់ក៏ស្រឡាញ់កូនបងហារីបានជួយខ្ញុំច្រើនណាស់តកតោងនឹងការទៅរកសាឡារៀនក៏ដូចជាមើលថែខ្ញុំនៅទីនោះបានយ៉ាងល្អដដលល្អប៉ុន្តែម៉ាក់មិនដែលពេញចិត្តនឹងកូននិយាយបែបនឹងឡើយម៉ាក់ចង់ឲ្យកូនរៀនចប់សិន ហើយចាំកូនកើតរឿងនឹងម៉ាក់ពិតជាមិនសប្បាយចិត្តទេនៅពេលដែលលើដំណឹងនេះប៉ុន្តែម៉ាក់ក៏មិនដឹងធ្វើយ៉ាងណាពីព្រោះថាវាបានកំណត់ហោះទៅហើយកូនសុំទោសកូនសុំទោសគ្រប់យ៉ាងនាងយំអោបម្ដាយឡានីនាងនិយាយប្រាប់ម៉ាក់នាងបានត្រឹមតែហារីចង់សុំនាងៀបការតែមិនបាននិយាយពីដំណើររឿងដែលនាងត្រូវគេចាប់យកទៅបាដើម្បីលក់ខ្លួនឡើយនាងបានត្រឹមតែនិយាយថានាងនិងហារីបានជ្រុលជ្រោះជាមួយនឹងគ្នា ក្រោយពីនាយីប្រាប់មកលោកស្រីអីកាក៏មិនដឹងនឹងឆ្លើយតបយ៉ាងណាដែរព្រោះគាត់មិនចង់ឲ្យឡានីរៀបការភ្លាមៗទេគាត់ចង់ឲ្យនាងសិក្សារៀនសូត្រឲ្យបានច្រើនសិនការបានាងរៀនសូត្របានជ្រៅជ្រះនាងនឹងមានអនាគតកាន់តែប្រសើរឡើងជាមិនខានព្រឹកនេះឡានីនាងមិនមានម៉ោងរៀនទេតើបនាងឆ្លៀតមកមុនទីពេទ្យរបស់ហ ാരി បំរើការងារអូនមានកិច្ចការអីទៅហេតុអីបានត្រូវមកជួបបងទាំងបែបនេះ Lani មានទឹកមុខមិនស្រស់តோតែសោះតែនាងនៅតែឆ្លើយតបនិងសន្នួររបស់ Harry ថាហេតុអ្វីនាងមកទីនេះខ្ញុំបាននិយាយរឿងទាំងអស់នេះប្រាប់ម៉ាក់អស់ហើយគាត់មិនយល់ព្រមឲ្យបងនិងខ្ញុំរៀបការឡើយគាត់និយាយថាដល់តែខ្ញុំរៀនចប់សិនហើយម៉ាក់មិនសบายចិត្តឡើយដែលខ្ញុំនិងបងជួលជោះគ្នាបែបនេះ Harry ឃើញគូស្នេហ៍របស់គេមានទឹកមុខស្រពោនដូចនេះក៏និយាយលួងលោមនាងភ្លៀម Lani កុំកឹកច្រើនណា ទោះយ៉ាងណាក៏ដោយបងនឹងតស៊ូជាមួយអូនដល់ទីបញ្ចប់អូនគុំគិតច្រើនឡើយយើងនឹងដើទៅផ្លូវជាមួយគ្នាឲ្យតែពួកយើងសន្យាថាពួកយើងនឹងមិនចោលគ្នាមិនបំភ្លេចគ្នាដឹងដែរទេចាស់តែបងត្រូវតែវឹងមមណាបើបងថានៅចាំអូនមើលថែអូនហាលោកយេមិនមែនហាមឃាត់ពួកយើងនោះទេគ្រាន់តែគាត់ចង់ឲ្យខ្ញុំលៀនចប់សិនចាំកាត់រឿងនឹងបងយល់បងនឹងទៅជួបលោកយេនៅពេលណាមួយ ហើយយើងនឹងអាចមានផ្លូវរៀបការជាមួយគ្នានេះទៅឆាប់ឆាប់បងនឹងរងចាំអូនរៀងរហូតចាស់បងអូនសង្ឃឹមថាពួកយើងនឹងអាចរស់នៅជាមួយគ្នាបានដោយសារតែហារីចូលចេះចង់ជួបមុខរបស់ឡានីមិនលុះថ្ងៃទៅឡានីសម្រាប់ចិត្តសំអង្គវឲ្យអ្នកស្រីអៃការឲ្យហារីបាននាំចាស់ទុំមកស្គាល់គ្រូសាសនានឹងកាន់តែច្បាស់ ប៉ុន្តែរឿងដែលអ្នកទាំងពីរមិនឹកស្មានដល់នោះគឺគ្រាន់តែអ្នកស្រីអីកាបានឃើញវត្តមានរបស់លោកតារបស់ហារីភ្លៀមគាត់ស្រាប់តែប្រតិកម្មយ៉ាងរហ័សនឹងអូសដៃកូនស្រីដាល់ចេញទៅហើយពេលនោះយើងក៏បានឃើញលោកតាប្រឹងដាល់ទាំងពិបាកទៅឈោពេញភលអ្នកស្រីអីកាមិនអោចចេញទៅវាជារឿងគំឡងហួសហេតុអីអូននៅតែខឹងនឹងបងទៀត កៅភ្នែករបស់ឡានីសម្លឹងរោគហារីមុំមុំព្រោះតែនាងក៏មិនយល់ដែរថា ਲੋ កតាហារីនឹងអ្នកម៉ាក់នាងស្គាល់គ្នាមិនដាច់កើតហាណាស្លាប់វាមិនមែនជាគំហុសរបស់បងទេវាមិនមែនជាគំហុសលោកហើយលោកចាំបាច់ខ្វល់ធ្វើអីអ្នកស្រីអូដៃឡានីដើចេញទៅឈប់សិនក្មេងៗវាមិនដឹងរឿងយ៉ាងទេសូមគុំប umbai ស្នេហារបស់ពួកគេអី អ្នកស្រីមិនខ្ជិលខ្វល់ឡើយគាត់អោដៃឡានីដើរចាក់ចេញទៅដើម្បីគុំអោយនាងបានស្គាល់គ្រូសាស្ត្រដែលអ្នកស្រីសែនស្អប់ពេញដើមទ្រូងព្រឹកស្អែកមិនទាន់ទេលោកស្រីអីកាប្រាប់អោយឡានីរៀបចំអីវ៉ាន់ត្រឡប់ទៅប្រទេសកម្ពុជាវិញព្រោះมันអាចរស់នៅទីនេះបន្តទេឡានីនៅមិនទាន់ដឹងពីរឿងរាវលម្រិតទេព្រោះនាងមិនហ៊ានសួរអ្នកមគ្គថាមានរឿងអ្វីជាមួយនឹងលោកតារបស់ហារីឡ ாய் ម៉ាក់ តែកូនមិនតនបានរៀនអ្វីផងហេតុអីបានយើងត្រឡប់ទៅស្រុកខ្មែរវិញនាងបានព្រឹមសួរអ្នកម៉ាក់ថាលានីអូវាលីបੰដានឹងនិយាយសួរអ្នកម៉ាក់នាងបੰដាលានីជប់សួរម៉ាក់ឲ្យកូនត្រូវចាំថាតੂបីជាមានរឿងអ្វីកើតឡើងក៏ដោយម៉ាក់មិនអោយកូនរៀបការជាមួយចៅប្រុសរបស់ម៉ាល់តាជាដាច់ខាតលានីនាងកាន់តែខ្វល់ចិត្តពេកក្រៃមិនដឹងថាអ្នកម៉ាក់នាងស្ទប់គ្រូសាម៉ាល់តាព្រោះហេតុផលអ្វីទេ នាងបានត្រឹមតែធ្វើតាមបញ្ជារបស់ម៉ាក់នាងតែប៉ុណ្ណោះហេតុអីបានជាម៉ាក់មិនឲ្យកូនរៀបការជាមួយបងហារីលានីហ៊ីនស៊ូប្រ៊ូតែនាងចង់ដឹងពីចំណ lair របស់វាតែអ្នកស្រីនៅតែមិនព្រមប្រាប់ចំណ lair យ៉ាងមួយឡើយកូនត្រូវតែចាំថានេះជាសម្ដីរបស់ម៉ាក់ម៉ាក់មិនឲ្យកូនធ្វើបែបនេះឡើយម៉ាក់ស្អប់គ្រូសាណឹងណាស់កូនក៏មិនចាំបាច់សួរដែរថាមានរឿងអ្វីកើតឡើងបានជាម៉ាក់ស្អប់ពួកគេដល់ថ្នាក់នេះ គូនត្រឹមតែដឹងថាពួកគេជាមនុស្សអាក្រក់ពួកគេមិនដែលស្គាល់យើងទេពួកគេជាមនុស្សដែលមើលឃើញតែផលប្រយោជន៍របស់ខ្លួនឯងគេគិតផលប្រយោជន៍របស់ខ្លួនឯងបើម៉ាក់មិនប្រាប់ខ្ញុំផងតើឲ្យខ្ញុំយល់ម៉េចនឹងបានបើរော်ពេលដែលខ្ញុំនៅក្បែរគាត់ពួកគាត់ជាមនុស្សលោគ្មានពីស្ពល់អ្វីទេលោកស្រីមិនខ្វល់ពីសម្ដីឡានីឡើយហេតុអីឡានីត្រូវស្គាល់មនុស្សប្រភេទបែបហ្នឹងតើវាជាកម្មពីអ្វី ហេតុអីក៏កូនស្គាល់ត្រូវមនុស្សប្រភេទបែបហ្នឹង?ម៉ាក់តែកិនឡងមកកូនបានស្គាល់ពួកគាត់គាត់មិនមែនមនុស្សប្រភេទហ្នឹងទេគាត់ជាមនុស្សល្អគាត់ស្រឡាញ់នឹងមើលថែខ្ញុំបានយ៉ាងល្អហ៊ឺកូនត្រូវចាំថានោះគ្រាន់តែជារឿងប្រឌិតឡើងដើម្បីចង់បានអ្វីមួយពីរបន្ទាប់ពីគេបានអ្វីពីកូនហើយគេនឹងបោះបង់កូនចោលគេមិនគិតពីក្តីសុខរបស់កូនឡើយជឿម៉ាក់ ត្រឡប់ទៅស្រុកខ្មែរវិញហើយបំភ្លេចរឿងគ្រົບយ៉ាងនៅទីនេះទាំងអស់មិនបាច់មករៀនបបទេសនេះទៀតទេព្រោះវាគ្មាន nilai អ្វីឡើយទីនេះមិន satisfom សម្រាប់កូនឡើយយើងត្រឡប់ទៅនៅស្រុកខ្មែរវិញស្រុកខ្មែរជាទីកន្លែងមួយដែលធ្វើឲ្យយើងសុកសាកូនត្រូវតែចាំថាគ្មាននរណាស្រឡាញ់យើងជាងយើងជាងយើងខ្លួនឯងទេគុំទៅចង់បានក្តីស្រឡាញ់ពីនារីគេទាំងអស់ចាសស្មា នៅសល់ប្រហែលជា30នាទីទៀតគេនឹងឲ្យឡើងលើយន្តហោះហើយបើកូនចង់ទៅណាក៏ឆាប់ទៅព្រ្លៀមទៅចាស់ម៉ាក់លានឌីតុកវិលីក្បែរនោះដើរយឺតៗទៅកាន់បន្ទប់ទឹកក្បែរនោះព្រ្លៀមនោះស្រាប់តែមានបុរសម្នាក់មកចាប់ប្រានរបស់នាងទៅអែបនឹងຈិញ្ចឹមលេងលេងខ្ញុំបងហ៉ារីត្រូវហើយជាបង Lani ដាច់ចិត្តណាស់ម៉េចមិនប្រាប់បងផងថាអូននឹងត្រឡប់ទៅប្រទេសអូនវិញស្ដីតែប៉ុណ្្នឹងហារីចាប់អោបខ្លួននាងឡើងជាប់នាងអោបមិនលែងទេព្រោះថាមិនថានឹងបានជួបគ្នាទៀតឬអត់ដៃទាំងពីររបស់ Lani អោបហារីជាប់នឹងនិយាយទាំងអួរដើមកោអូនមិនបានដឹងទេអូនជាអ្នកធ្វើតាមម៉ាក់អូនពិតជាទៅពិតមែនឬអូនមិនអាចនៅបានទេអូនត្រូវចេញទៅឥឡូវនេះហើយ ហារីប្រលែងខ្លួននាងហើយយកដៃទៅវេកសក់នាងបំដិចនឹងក្រោយមកអោនថើបថ្ងាសស្រីមួយខិតឡានីត្រូវតែមើលថែខ្លួនណាគ្រាន់តែពាក្យនេះភ្លៀមឡានីស្រាប់តែនិយាយតបទាំងទឹកភ្នែកអូនស្រឡាញ់បងស្រឡាញ់បងជារៀងរហូតនឹងមិនមានអ្នកផ្សេងក្រៅពីបងឡើយស្ដាប់សំដីបងណាបងនឹងទៅរកអូនបងនឹងធ្វើឲ្យលោកយាយទុនចិត្តត្រង់ទៅទัวយកស្នេហារបស់ពួកយើងពួកយើងពិតជាអាចដំណើរការទៅជាមួយគ្នាបាន ពួកយើងពិតជាអាចទៅជាមួយគ្នាបានលើទេយើពិតជាអាចទៅជាមួយគ្នាបានសូមអោយតាលានីជឿទុកចិត្តបងណាស្ដាប់សំដីហារីក្លេននេះបញ្ជាក់អោយយើងដឹងថាគេបានដឹងរឿងរាវហើយទៅបានជាគេហៅលោកស្រីអេកាថាយីច្បាស់ច្បាស់ពេញหมดក៏ប៉ុន្តែចាប់ដៃរបស់ឡានីជាប់មិនព្រមលបិសំឡេងមួយធ្វើអោយកំឡោះលែងជាប្រញាប់បានហើយ អពពេដែលត្រូវនិយាយគ្នាទៀតហើយឆាប់លែងដៃកូនស្រីរបស់យើងព្រ្លៀមឯងគ្មានសិតអ្វីមកប៉ះពាល់កូនស្រីរបស់យើងឡើយតោះឡានីដល់ម៉ោងឡើងយំហោះហើយនៅដល់ណាទៀតឡានីអូនត្រូវមើលថែខ្លួនណាអូនកុំគិតអ្វីទាំងអស់បងនឹងទៅរកអូនណាហារីនិយាយដោយកត់ខ្លាចនៅលើយន្តហោះសម្លេងទូរស័ព្ទលោតឆាតរបស់ហារីផ្ញើមកតាមឡានី បងនឹកអូនណាពេលនេះបងកំពុងត្រៀមចេញដំណើរដែរហើយយើងនឹងជួបគ្នានៅប្រទេសរបស់អូនបងមិនអាចឲ្យរស់នៅម្នាក់ឯងបានទេលានីស្រក់ទឹកភ្នែកតបសារបងកុំមកអីទីនេះមិនដូចស្រុកបងទេបងមិនខ្វល់ទេបងខ្វល់តែមិនអាចបានជួបអូនតែប៉ុណ្ណោះ លោកស្រីអេកាគ្រាន់តែចាប់បានភ្លៀមហាកំពុងតែតបសារជាមួយនឹងហារីដែលត្រូវជាចៅប្រុសបង្កើតរបស់គាត់តុគទូលស័ព្ទនិងភ្លៀមកុំបាច់តាកតងគ្នាអីទៀតគ្មានប្រយោជន៍ទេនាងមិនហ៊ានប្រឆាំងឡើយគ្រាន់តែលោកស្រីដាក់បំរាមភ្លៀមនាងក៏ចុចបិទគ្រឿងទូលស័ព្ទនិងតុចៅក្នុងកាបូបដាក់នាងអោកម៉ាក់យុំកូនសុំទោសម៉ាក់គុំយុំអីយុំពេលនេះកូននឹងមិនយុំនៅពេលក្រោយ ជាស្ម័គ្រប្រទេសកម្ពុជាទីក្រុងភ្នំពេញឡានីមកដស្រុកខ្មែរមិនប៉ុន្មានម៉ោងផងនាងក៏ទទួលដំណឹងពីហារីថាគេបានមកដស្រុកខ្មែរដូចគ្នាដោយពេលនេះគេកំពុងតែរងចាំនាងមកទទួលនៅប្រលានយន្តហោះឡានីរហាចេញពីផ្ទះមិនព្រមប្រាប់ម៉ាក់នាងថាទៅទទួលហារីតេព្រោះនាងមិនចង់ឲ្យលោកស្រីកាន់តែពិបាកចិត្តនិងស្នេហានាងទៅបនាងចេញមកលាក់លៀមបែបនេះ នាងជោកហៅតាក់ស៊ីនៅខាងមុខផ្ទះជូនខ្ញុំទៅប្រលានយន្តហោះហើយលើនេះកាន់តែលឿនកាន់តែល្អបើមិនលឿនទេក្មួយបើ meida ភ្លៀងខ្លាំងយ៉ាងនេះអូខេបើតិចតិចក៏បានដែរតាមសម្លួរពូជីសវៀងក៏ឲ្យមានគ្រូថ្នាក់តែក្នុងចិត្តនាងអំទេសាចង់ជួបគេខ្លាំងណាស់សូមរងចាំទូរស័ព្ទណានិងស ඳ ាប់រឿងចាញ់ស្នែភរិយាប្រលានភាកទី25ដែលជាភាកបន្ត